បកកម្លាំងសមត្ថកិច្ចនគរបាលស្រុកព្រៃនុកបានឃាត់ខ្លួនបរិសុទ្ធជនជាតិចិនចំនួន4នាក់ដែលប្រើរថយន្តពាក់ស្លាកលេខក្លែងក្លាយនិងមានឧបករណ៍សម្រាប់ប្រើប្រាស់ក្នុងសកម្មភាពចាប់ចម្រិតមនុស្សក្នុងអំឡុងពេលសមត្ថកិច្ចដាក់ពោះត្រួតពិនិត្យអាវុធជាតិផ្ទុះនិងគ្រឿងញៀននៅតាមកំណត់ផ្លូវជាតិលេខ 4ការឃាត់ខ្លួននេះធ្វើឡើងនៅម៉ោង00:30ដល់នាទីរំលងអធ្រាត្រចូលថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2
ងស្រុកមួយឈ្មោះថាកម្ពុជាថ្ងៃនេះឬ Cambodia News Cambodia.news បានដកស្រង់សម្ដីលោកឧត្តមសេនីយ៍តូជុនអរិនស្នងការនគរបាលខេត្តព្រះសីហនុចុះផ្សាយថារថយន្តមួយគ្រឿងដែលជនសង្ស័យជាជនជាតិចិនជិះហើយត្រូវសមត្ថកិច្ចឃាត់ខ្លួនត្រួតពិនិត្យនោះមានម៉ាក Starrek ពណ៌សស្លាកលេខភ្នំពេញ 2BC 6802 បើកបរដោយជនជាតិចិនលោកជួនអរិនបន្តថាក្រោយធ្វើការត្រួតពិនិត្យសមត្ថកិច្ចរកឃើញសម្ភារៈមួយចំនួនដែលជាឧបករណ៍ប្រើប្រាស់ក្នុងសកម្មភាពចាប់ចម្រិតមនុស្សទើបឈានទៅដល់ការឃាត់ខ្លួនជនជាតិចិនជិះក្នុងរថយន្តទាំងអស់សរុបមានគ្នា4នាក់បរោះដែលជាជនសង្ស័យជាជនជាតិចិនទាំង4នាក់នោះមានឈ្មោះ Yang Chisin Lulu Song Chaiming និង Chiang Bao សមត្ថកិច្ចបញ្ជាក់ថាជនជាតិចិនទាំង4នាក់នេះមិនមានលិខិតឆ្លងដែនយកមកតាមខ្លួនទេហើយពួកគេស្នាក់នៅបណ្ដោះអាសន្ននៅក្រុងព្រះសីហនុរីឯវត្ថុតាងដែលសមត្ថកិច្ចចាប់បានរួមមានដបងឆក់មួយដើមខ្នោសដៃមួយគូស្រោមខ្នោសមួយខ្សែលួសមួយដុំម៉ាស់18សន្លឹកស្បោងក្រណាត់ពណ៌ខ្មៅសម្រាប់គ្របមុខមួយស្រោមដៃ5គូនិងរថយន្តមួយគ្រឿងម៉ាក Starrek ពណ៌សស្លាកលេខភ្នំពេញ 2BC 6802ដែលជាស្លាកលេខខ្លែងខ្លាយបច្ចុប្បន្នជនសង្ស័យទាំង4នាក់ត្រូវបានកម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុនាំយកមកសួរចម្លើយនិងឈានទៅការកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តព្រះសីហនុដើម្បីចាត់ការតាមនីតិវិធីច្បាប់